បស់ខ្ញុំ 40% ទៀតបង្ជប់ដើម្បីទៅដកប្លង់ពីធនាគារដើម្បីធ្វើការផ្ទេរឈ្មោះផ្ទេរកម្មសិទ្ធិទៅគាត់បាទនៅត្រឹមភូមិបាលក្រុងបាទអញ្ចឹងគឺរឿងរ៉ាវគាត់ចង់ឲ្យយើងផ្ទេរសិទ្ធិឲ្យគាត់តែម្ដងបាទតែលុយមិនទាន់បានមកទេចាំមើលចេះបងកិច្ចសន្យាទី2ហ្នឹងគឺគាត់ឲ្យខ្ញុំទៅ 60% ទេ 40% ទៀតគាត់ខ្ញុំទីមទីគាត់ថាអញ្ចឹងបើសិនជាបងបដូរបងឲ្យខ្ញុំ 60% ខ្ញុំអូខេអញ្ចឹង 40% ទៀតបងត្រូវបកលឲ្យខ្ញុំនៅពេលដែលផ្លិតមេដៃផ្ទេសិតត្រឹមភូមិបាក្រុងគឺខ្ញុំទទួលលុយហីខ្ញុំអត់ចាំដល់តែចេញប្លង់ចេញអីទេអាហ្នឹងខ្ញុំបញ្ជាក់គ្នាច្បាស់អញ្ចឹងណាបងបាទអញ្ចឹងទៅក៏យើងចាប់ផ្ដើមកែប្រែគឺសន្យាថ្មីលើកទី2បាទអញ្ចឹងកែប្រែគឺសន្យារួចរាល់ហើយយកហើយក្នុងខែ5ដែលយើងធ្វើគឺសន្យាមួយគ្នានេះដើម្បីបកលុយដើម្បីកាត់ប្លង់ដកប្លង់កាត់អញ្ចឹងណាបងអញ្ចឹងខ្ញុំចង់បញ្ជាក់ថាមកទល់ពេលនេះមកទល់ពេលនេះគឺគាត់មិនតន់បានបកូនលុយសំបីតែ 60% បាទដើម្បីឲ្យខ្ញុំទៅដកប្លង់ពីធនាគារបាទបកូនលុយឲ្យខ្ញុំតាមមជ្ឈបាយណាមួយដល់ដៃខ្ញុំទេបងឥឡូវនេះណាអត់តន់មានទេអត់តន់បានទេបាទអត់តន់បានហើយថែមទាំងឥឡូវនេះខ្ញុំបានទទួលពាក្យបណ្ដឹងពាក្យនៃការគាស់ឲ្យខ្ញុំចូលបាទនៃការឆ្លើយបំភ្លឺបណ្ដឹងពីសាលាដំបងបាទសាលាដំបងបាទប៉ុន្តែចាំមុននឹងជាតិចូលដល់សន្តិភាពបណ្ដឹងខ្ញុំចង់ដឹងបន្តិចទៀតពាក់ព័ន្ធនឹងរឿងអចលនៈទ្រព្យនេះបាទរឿងទិញលក់នេះគឺបងបានកំណត់ថាមានទំនាប់ដៃមានអីឲ្យហើយប៉ុន្តែដល់ពេលដែលគេឲ្យទំនាប់ដៃកក់ភ្លាមនោះបងអនុញ្ញាតឲ្យគេចូលនៅភ្លាមឬក៏មិនទាន់អនុញ្ញាតឲ្យនៅទេខ្ញុំជជែកគ្នាកាលហ្នឹងតាមរយៈមាត់ឯងបងយើងអត់ទាន់ជជែកគ្នាធ្វើគេសន្យាទេដោយជជែកគ្នាថាឥឡូវដោយសារអីវ៉ាន់របស់ខ្ញុំនៅក្នុងច្រើនអញ្ចឹងបើសិនជាបងតេញបងត្រូវទុកពេលឲ្យខ្ញុំរយៈពេល1ខែហ្នឹងបាទរយៈពេល1ខែដើម្បីឲ្យខ្ញុំទៅអីវ៉ាន់ទៅអីចឹងណាបងបាទប៉ុន្តែជាស្ដែងអត់បានទេបងគាត់កក់ខ្ញុំបានរយៈពេលតែប្រហែលថ្ងៃគឺគាត់ចូលមកមើលផ្ទះមើលអីខ្ញុំអញ្ចឹងទៅហើយខ្ញុំក៏អត់បដិសេធអីដែរបងដោយសារតែការរស់នៅក្នុងខែជាមួយគ្នាហើយស្គាល់គ្នាផងបងបាទអញ្ចឹងទៅក៏ខ្ញុំអនុញ្ញាតឲ្យគាត់ចូលមើលចូលអីអញ្ចឹងទៅហើយគាត់ចេះតែព្យាយាមថាហុងស៊ុយរបស់គាត់គឺគាត់ទៀមទាដូចជាក្នុងមុនចូលឆ្នាំចិនបងដែលខ្ញុំចាំកាលហ្នឹងបាទគាត់ត្រូវចូលរស់នៅមុនចូលឆ្នាំចិនហុងស៊ុយរបស់គាត់អញ្ចឹងទៅខ្ញុំក៏សម្រេចចិត្តថាបខំចិត្តចេញអញ្ចឹងណាបងបាទប្រកបចិត្តចេញទាំងយើងរើបដាអីបដាអញ្ចឹងទៅឲ្យគាត់ចូលធ្វើជួលបដាបដាទៅអញ្ចឹងយើងនោះនៅលេងកើទេបងអរគុណពេលដែលអ្នកដែលទិញទៅមនៅនេះតើការនេះគាត់សម្រេចចិត្តថាហងស៊ុយគាត់ធ្វើនៅខែនេះចូលឆ្នាំចិត្តនេះបងលើកឡើងបាញ់មិញណាឲ្យពេលដែលគាត់ចូលនៅនោះតើលុយចំនួនដែលថ្លៃពេញនេះគាត់បានបងឲ្យយើងបានប្រមាណភាគរយហើយជួយឲ្យយើងបានភាគរយបានគាត់ចូលនៅទៅទីភ្លៀមហ្នឹងក៏តែ2000ទេបងតែ2000ទេ2000ដំបូងហ្នឹងបើតោះមកស្អែកឡើងគឺគាត់ក៏ខ្ញុំបន្ថែមចំនួន25000ដុល្លារគឺខ្ញុំបកលសិតឲ្យគាត់បាទបកលសិតឲ្យគាត់គាត់សុំអញ្ចឹងក៏យើងបកលទៅដោយសារស្គាល់គ្នាអញ្ចឹងឲ្យគាត់ចូលជួសជុលដើម្បីគាត់រស់នៅបន្តអញ្ចឹងណាបងបាទហើយដូចខ្ញុំជម្រាបបងពីដើមមកអញ្ចឹងក្នុងខែ12ហ្នឹងគឺគាត់បានបដូរកិច្ចសន្យាថ្មីមួយទៀតដូរថ្មីបាទដូរថ្មីមួយទៀតហ្នឹងគឺគាត់បានបន្ថែមឲ្យខ្ញុំបាន12000ទៀតអញ្ចឹងសរុបលុយមុននឹងក្រោយបានតែ37000ដុល្លារទេបងមកទល់នៅពេលនេះមកទល់នៅពេលនេះបងបាទ35000ដុល្លារហើយម្ចាស់តែ37000បងគេចង់និយាយថា37000បាទហើយម្ចាស់ទៀតចូលម្ចាស់តែទីនេះគេចូលមកនៅបណ្ដោយបាទគេចូលមកដល់លឺថាបងជាម្ចាស់ផ្ទះសំបីទៅដើរកាត់មុខផ្ទះខ្លួនឯងក៏ហ៊ានដើរកាត់ហ៊ានទេបងហ៊ានទេដោយសារយើងបងសំបីទៅម្ចាស់ផ្ទះយើងបកលសិតឲ្យគេហើយម្ចាស់ផ្ទះហើយមិនទាន់បានប្រគល់សិតនឹងបានន័យថាគាត់ទៅកាន់វិធីមិនទាន់មានការចេញសម្រាប់តែប្លង់នឹងត្រូវកាត់ឲ្យទេបាទព្រោះដោយសារតែដូចយើងយោងពីខាងដើមនោះដោយសារអ្នកទិញបកលភាគីខលអ្នកទិញនោះក៏ទាមទារថាចង់ឲ្យម្ចាស់ផ្ទះ
ធ្វើប្លង់ធ្វើឲ្យគាត់ឲ្យបានប៉ុន្តែចាត់ទៀតដោយសារជាប់នៅលុយលុយដែលក្នុងការទិញដូរនោះគឺអត់ទាន់បានគ្រប់ចំនួនបានតែ 30,000 ជាងទេហើយតម្លៃទៀត 17,000 ជាងអញ្ចឹងពេលនេះគឺគាត់សំបីតែផ្ទះខ្លួនឯងនោះអត់ហ៊ានដើរទេអត់ហ៊ានកាត់ទេមិនសំបីតែក្រុមការងារយើងដាក់ឡានក៏នោះគាត់ថាអីក៏ឲ្យប៉ះគេរំខានគេអញ្ចឹងនេះថាយូរទៅខ្លាចនឹងចាស់ផ្ទះនោះមិនទាន់បានលុយហើយខ្លាចផ្ទះខ្លួនឯងទៀតបាទបាទខ្លាចផ្ទះខ្លួនឯងទៀតឥឡូវនេះឮថារោងពីបណ្ដឹងទៀតបាទរោងពីបណ្ដឹងបាទមកឈានមកចូលដល់រោងពីបណ្ដឹងហ្នឹងតើគេបណ្ដឹងពីអ្វីឲ្យបងទៅប៉ះពាល់អីគេដែរគេបណ្ដឹងថាលំលោកលើទំនុកចិត្តបងបាទរហាគេជាសាធារណៈមកជឿសុំមើលពីបណ្ដឹងតិចខ្ញុំអានពីបណ្ដឹងតិចបាទអានឲ្យបងប្អូនស្ដាប់ទីម្ចាស់ទៀតទិញទៀតឲ្យគេគេឲ្យលុយមិនទាន់គ្រប់ឲ្យគេចូលនៅឲ្យរហូតដល់ខ្លាចផ្ទះខ្លួនឯងមិនហ៊ានដល់កាត់ទៀតបាទឥឡូវពីបណ្ដឹងបាទនេះពាក្យបណ្ដឹងព្រះរាជាណាចក្រកម្ពុជាជាតិសាសនាព្រះមហាក្សត្រអាយកាអមសាលាដំបងខេត្តបាត់ដំបងសំណុំរឿងប្រមត្តនលេខ10026បាទចុះថ្ងៃទី2ខែកក្កដាឆ្នាំ2024ដេកាដែលគេមានដេកាកោះនៅខាងពីនេះចៅក្រមហ៎ព្រះញាអព្រះញាខាងយើងទុយវិវិនិតហ្នឹងហើយខាងព្រះញាបាទព្រះញារងបាទឈ្មោះទុយវិនិតបាទនេះអាយកាសាលាដំបងខេត្តបាត់ដំបងនេះគេកោះហៅឈ្មោះថនច័ន្ទធឿនភេទប្រុសនៅកើតថ្ងៃខែថ្ងៃទី4បាទខែមិថុនាឆ្នាំ1984បាទជាជនសង្ស័យទៅវិញអូដល់ហ่ะបច្ចុប្បន្ននេះឃើញបងប្អូនណាអញ្ចឹងគឺនេះគឺជាដីកាកោះម្ចាស់ហៅម្ចាស់ផ្ទះខ្លាចជនរងគ្រោះតែម្ដងដែរបណ្ដឹងពីភាគីកពុតពីគីខបាទអញ្ចឹងគឺយើងមើលប៉ុណ្ណឹងទៅបាទយើងមើលប៉ុណ្ណឹងក៏តែបានន័យថាយើងដឹងថាម្ចាស់ផ្ទះកំពុងតែរងគ្រោះហើយពីបត់រំលោភទំនុកចិត្តហើយនឹងបរហាគេបាទបរហាគេជាសត្វបាទការបរហាគេការរំលោភទឹកចិត្តបងគិតថាខ្លួនឯងឥឡូវនេះរំលោភទឹកចិត្តលើអីគេខ្លះហើយបរហាគេគេដោយរបៀបរូបភាពណាខ្លះខ្ញុំគិតថាដូចជាមិនមានទេបងតាក់តងរំលោភលើទំនុកចិត្តដូចថាឥឡូវនេះខ្ញុំលក់ផ្ទះគឺខ្ញុំមានផ្ទះរបស់ខ្ញុំបាទបាទបាទមិនមែនខ្ញុំលក់ផ្ទះខ្យល់អីចឹងទេហ្នឹងបាទគឺខ្ញុំមានថ្លង់ផ្ទះរបស់ខ្ញុំត្រឹមត្រូវហើយថ្លង់ហ្នឹងក៏ខ្ញុំបានបញ្ជាក់ដែរគឺរបស់ខ្ញុំជាប់មន្តរាគីក្នុងទីសន្យាគឺខ្ញុំមានបានតសៃដូចគ្នាបាទបាទតែហេតុអីបានគេចោទយើងពីបាត់បររំលោភទំនុកចិត្តហើយនឹងពីបាត់បរហាគេទៅវិញអ្វីដែលខ្ញុំដឹងណាបងអ្វីដែលខ្ញុំដឹងគឺគាត់ដូចជាមានមានឥទ្ធិពលម្នាក់នៅពីក្រោយបាទអញ្ចឹងបើន័យថាខាងភាគីខគេមានអ្នកមានឥទ្ធិពលនៅពីក្រោយខ្នងបាទនៅក្រោយខ្នងខ្ញុំនិយាយត្រង់បងប្អូនធ្វើព័ត៌មានរហូតតែងតែរងភាគអយុធធម៌ដោយសារតែបុគ្គលមួយចំនួនអាងអាជញ្ជាំងអាងខ្នងពីក្រោយហ្នឹងបាទអាងជញ្ជាំងអាងខ្នងពីក្រោយនេះយកអាភិបអ្នកធំមកកາງហ្នឹងមកធ្វើបាបដៃគូរ៉ូស៊ីខ្លួនឯងមកធ្វើបាបអ្នកតុនខ្សោយហ្នឹងទៅអញ្ចឹងចំណុចនេះបាទសង្ឃឹមថាមន្ត្រីយុតិធធដូចជាមន្ត្រីពាក់ព័ន្ធលោកជួយវែងមុខបើសិនជាមានអ្នកណានៅពីក្រោយបាទអ្នកណានៅពីក្រោយអញ្ចឹងសង្ឃឹមថាថ្នាក់ដឹកនាំជាពិសេសបាទគឺលោកមិនចូលចិត្តចង់ឲ្យមានអ្នកមានអំណាចយកមកគៀបសង្កត់ទេហើយយកខ្ញុំសូមបញ្ជាក់ថាយើងជាអ្នកសារព័ត៌មានក្រុមការងារព័ត៌មានយើងមិនមែនជាតុលាការមិនមែនជាវិរិយញ្ញាមេធាវីចៃក្របអីនោះទេមិនមែនជាមន្ត្រីអ្នកកាត់ក្តីនោះទេគ្រាន់តែជាព្រៀបនាំសារជាកញ្ចក់នៃការផ្ដល់នូវព័ត៌មាននៅក្នុងសង្គមនៅភាពអយុត្តិធម៌របស់បុគ្គលដែលពឹងពាក់អ្នកសារព័ត៌មានឲ្យផ្សាយដើម្បីថាដឹកនាំបានជ្រាបហើយក៏សូមចំហថារដ្ឋភាគីពាក់ព័ន្ធម្ខាងទៀតក៏អាចបាទធ្វើការបកស្រាយបានបើសិនជាខាងបងធឿនបាទគាត់លើកឡើងថាទេមិនមែនដូចពាក្យចោទរបស់លោកច័ន្ទធឿនដែលគាត់លុបផ្ទះឲ្យថាខ្ញុំមិនបានលួយមិនដូចពួតគាត់ចោទថាខ្ញុំចេះចោលឬក៏គាត់បរហាគេដល់ប្រយោជន៍ណាមួយចង់ស្រាយបំភ្លឺនៅក្នុងបណ្ដាញសង្គមដោយសារព័ត៌មានយើងទំប្រាំងអង្គតាមអង្គភាពរងចាំការបកស្រាយបំភ្លឺឥឡូវវិលមកកាន់លោកច័ន្ទធឿនវិញអ្វីដែលពាក់ព័ន្ធនឹងពាក្យបណ្ដឹងនេះលោកបានថា
យើងអត់ដូចអត់មានចំណេញណាធ្វើមនុស្សទៅចិត្តទេបាទពួកយើងជាម្ចាស់ផ្ទះហើយជាម្ចាស់បំណុលទៀតបើយើងត្រូវបាទបាទតែគេប៉ណ្ដឹងអានោះពីការមនុស្សទៅចិត្តហើយបរហាគេបាទនៅកន្លែងណាបរហាគេខ្ញុំគាត់ថាដូចជាមិនមានទេបងហើយតាកតងជាមួយការលក់នេះដែរបើនៅពេលដែលធនាគារគាត់អនុញ្ញាតជាធម្មតាយើងលក់ផ្ទះហើយយើងស្នើទៅខាងធនាគារដើម្បីដកប្លង់មួយបាទបញ្ចូលលុយដកប្លង់មួយដើម្បីដកប្លង់ផ្ទៃកម្មសិទ្ធិទៅខាងអ្នកតេញណាបងបាទបាទអញ្ចឹងនៅពេលដែលធនាគារនោះគាត់បញ្ជាក់មកខ្ញុំថាឥឡូវខ្ញុំត្រូវបញ្ចូលលុយដើម្បីដកប្លង់បាទអញ្ចឹងខ្ញុំក៏បានជួលដំណឹងទៅខាងអ្នកតេញអញ្ចឹងណាបងហើយអ្នកតេញហ្នឹងគាត់ក៏មាន voice សម្លេងមួយខ្ញុំបងបាទមាន voice សារជាសម្លេងមួយខ្ញុំហ្នឹងគាត់កាត់គាត់ថាគាត់សុំកាត់សិនអីដោយសារគាត់កាត់ហើយនឹងគាត់គាត់បញ្ជាក់មកខ្ញុំវិញថាឥឡូវនេះគាត់សម្រេចហើយមួយប្រីពុនគាត់នឹងថាអត់យកផ្ទះនឹងទេអូបាទអត់យកផ្ទះនឹងទេហើយខ្ញុំខ្ញុំអត់ហ៊ាននិយាយដែរខ្ញុំគាត់ថាទេលុយយើងជជែកគ្នាកិច្ចសន្យាក៏យើងមានអីហើយស្ដាប់តែដល់ថ្ងៃគាត់ប្រែកន្លះថាអត់យកផ្ទះហើយអត់យកផ្ទះនឹងទៀតក៏យើងមានការជជែកគ្នាតិចតួចទៀតបងអញ្ចឹងណាបាទជជែកគ្នាតិចតួចទៀតនឹងគឺគាត់គាត់ថាឥឡូវគាត់អាចយកផ្ទះហ្នឹងទេអញ្ចឹងគាត់សុំលុយកក់ខ្ញុំ 37,000 ដុល្លារពពចំនួនប្រមាណ 37,000 30,000 ដែលលុយកក់បាទលុយកក់ដែលគាត់កក់ខ្ញុំហ្នឹងចំនួន 37,000 ដុល្លារហ្នឹងហើយនឹងបន្ថែមទាំងថ្លៃជួសជុលផ្ទះចំនួន 60,000 ថ្លៃជួសជុលផ្ទះបើនេះថាគាត់ចូលទៅនៅហើយគាត់ធ្វើការរៀបចំបិយលវាយបាទធ្វើការជួសជុលជួសជុលចំណេញណាខ្លះដែរបើគាត់ទៅរើធ្វើផ្ទះខ្ញុំគាត់ថាផ្ទះខ្ញុំដូចជាមិនមានអីជួសជុលច្រើនទេបងដោយសារផ្ទះខ្ញុំនេះខ្ញុំធ្វើហើយរួចរាល់តាំងពីឆ្នាំ2020ទេបងបាទបាទខ្ញុំចូលរស់នៅនឹងខ្ញុំស្អីក៏មានដែរបងបាទហើយបន្ថែមពីលើនឹងទៀតគាត់ថារកថាបាទតាកតងជាមួយអីវ៉ាន់ដែលនៅក្នុងហ្នឹងដូចជាមានពងឡានមានក្លារបស់ខ្ញុំអីហ្នឹងដែលខ្ញុំបានប្រាប់គាត់ថាបងផ្លារបស់នេះផ្លានេះនៅខាងក្រៅទេបាទផ្លាជាងធឿនអីអញ្ចឹងណាអញ្ចឹងបងកំប៉ះគាត់របស់ខ្ញុំហើយបើសិនជាបងជួសជុលបងជួសជុលខាងក្នុងចុះបាទបាទហើយខ្ញុំបានប្រាប់គាត់ហើយហើយគាត់អត់បានស្ដាប់ទេបងគាត់កាត់ទាំងបាយរបស់ខ្ញុំចោលទៀតបងចុះតម្លៃជួសជុលដែលគាត់ចូលមកនៅភាគីដែលអ្នកខាងទិញភាគីខដែលចូលមកនៅតម្លៃជួសជុលដែលចង់ឲ្យបងសងទាំងថ្លៃលុយកក់ហើយនឹងថ្លៃជួសជុលគាត់អត់ចង់បានផ្ទះទេក៏សុំមកវិញនឹងចឹងថ្លៃជួសជុលនោះប្រហែលជាអស់ប្រមាណគាត់នេះអ្វីដែលគាត់ទៀមទាទេបងគាត់ទៀមទាថា 60,000 គាត់ជួសជុល 60,000 បាទជួសជុលអស់ 60,000 បាទអញ្ចឹងបើថាបូកនឹងថ្លៃកក់ 30,000 ជាងទៀត 97,000 លើសថ្លៃលក់ផ្ទះជាងទៀតបាទបាទអូរ៉ូស៊ីទៅចង់ធ្វើនំអត់ប្រសើរបាទបាទអញ្ចឹងបើលក្ខណៈថាចង់ធ្វើនំអត់ប្រសើរហ្មងអញ្ចឹងផ្ទះគេតម្លៃតែ17,000 ទេអត់17,000ដល់ពេលចូលមកនៅផ្ទះមិនទាន់មាននេះផងចូលមកនៅផ្ទះហើយម្ចាស់ផ្ទះក៏ខ្លាចទៀតហើយទៅធ្វើការរុះរើជួសជុលផ្ទះដល់ពេលចង់ក្រោយក៏លះពាកសម្ដីអត់យកវិញសុខចិត្តយកថ្លៃកក់30,000ប៉ុន្មាន37,000ហើយនឹងយកថ្លៃជួសជុល60,000ទៀតអេរ៉ូស៊ីលឺគុកបាទរ៉ូស៊ីបាទមកដល់ពេលនេះបងតាមពិតទៅគួរតែខ្ញុំជាម្ចាស់ផ្ទះអ្នកលក់ណាបងខ្ញុំត្រូវជជែកថាឥឡូវបើសិនជាបងអត់យកខ្ញុំត្រូវបកលលុយកក់ឬក៏មិនបកលតាមនូវចេតនាដែលខ្ញុំមានណាបងបាទហើយយើងមិនទាន់បានសម្រេចថាឥឡូវយើងដាក់តាមផ្លូវច្បាប់ណាមួយដើម្បីដកលុយកក់គាត់ឬក៏ដកផ្ទះយើងមកវិញអញ្ចឹងណាបងយើងអត់ទាន់បានធ្វើទេស្ថាបតើដូចខ្ញុំជម្រាបបងឥឡូវហ្នឹងអញ្ចឹងទៅជាមានដីកាគាត់ហ្នឹងប៉ណ្ដឹងយើងមកវិញបាទនេះបងបង្ហាញដីកាដាក់មុខកាមេរ៉ាទីបងប៉ណ្ដឹងមកខ្ញុំវិញកាមេរ៉ាតិចមុននេះមានដីកាមិនលេងលេងបងប្អូនរឿងដល់តឡាកាឲ្យមិនលេងលំទេបាទរឿងដល់តឡាកាមិនលំទេបងប្អូននេះមើលនេះដីកាពីអាយកាសាលាដំបងខេត្តបាត់ដំបង
បាទនៃការកោះឥឡូវម្ចាស់ផ្ទះអត់បាននេះហើយហើយអ្នកទិញខ្ញុំមកធ្វើបែបលក្ខណៈបែបថាគាត់ចង់រោស៊ីក៏ទិញនេះគាត់យល់ថាអើឲ្យទិញបានផ្ទះវាតំណងត្រូវខ្លងក្នុងក្រង់ដែរអាចលក់តទៀតទៅវាបានតម្លៃលើសនឹងណាតែវាបែបមកសេដ្ឋកិច្ចយកឥឡូវវាត្រឹងតែហ្មងសេដ្ឋកិច្ចដោតមែនទេបាទអ្នកលក់ដូរអ្នករោស៊ីគឺត្រូវធ្លាក់មកវគ្គនឹងធ្លាក់អញ្ចឹងដល់ពេលហ្នឹងអស់តាណាលក់មិនចេះមិនចេះចង់មកធ្វើស៊ីម្ចាស់ផ្ទះវិញយ៉ាងណាបានជាចូលដល់ផ្ទះហើយតម្លៃកក់តែ30000ជាងហើយតម្លៃជួសជុលទៀត60000ទៀតចុះអាគិតដល់ផលប៉ះពាល់ឥឡូវយើងងាកមកយើងពិចារណាឲ្យមហាជនពិចារណាបន្តិចពីការប៉ះពាល់បន្តិចប៉ះពាល់ទៅលើទ្រព្យសម្បត្តិខាងក្នុងបងនៅក្នុងផ្ទះបងបងហ្នឹងការលក់ដូរយើងអាចបាននិយាយមកគាត់ច្បាស់ទេថាប្រគល់ជូនទាំងសម្ភារៈឬក៏បោកប្រាក់ពីខាងមូលដ្ឋានទាំងអស់នោះនៅក្នុងផ្ទះហ្នឹងដែលយើងជជែកគ្នាដំបូងហ្នឹងគឺលក់ផ្ទះហើយក៏សុំបសិនតិចបងបសិនតិចខ្ញុំមានប្រហែលជា10គ្រឿងបងចា10គ្រឿងក៏ទៅគាត់សុំមកអត់ដល់10គ្រឿងទេបងនិយាយថាប្រហែលប្រហែលបាទប្រហែល10គ្រឿងអញ្ចឹងគាត់សុំខ្ញុំក៏អត់និយាយដែរបងដោយសារការយកយល់គ្នាថាអូខេបងអញ្ចឹងខ្ញុំប្រគល់បាទផ្ទះហើយនឹងបសិនតិចសម្រាប់ផ្សេងផ្សេងគឺខ្ញុំអត់ឲ្យទេអញ្ចឹងបងបាទហើយលក្ខខណ្ឌនៅក្នុងការទិញលក់នោះគឺទិញលក់ដីនឹងផ្ទះទេបាទទិញលក់ដីនឹងផ្ទះបងបាទសម្រាប់បរិខាគឺបរិខាបរិខាខាងក្នុងនោះគឺបោះយើងធម្មតាបោះយើងធម្មតាប៉ុន្តែកន្លងមកក៏តែងតែមានការសុំបងបាទក៏សុំដូចជាតាបយាដូចជាសាឡុងដូចជាម៉ាស៊ីនម៉ៅកាវដូចជាទូចម្រោះទឹកហើយវាមានຕົកឈើខ្ញុំធំដើម្បីຕົកសម្រាប់ហូបអាហារជុំគ្រួសារអញ្ចឹងណាបងបាទក៏សុំដែរហើយខ្ញុំក៏គិតថាបើមិនជាយើងជាអ្នកស្គាល់គ្នាហើយគាត់មកទិញក្នុងលក្ខណៈមួយថាស្រួលជជែកគ្នាអញ្ចឹងដែរអញ្ចឹងរបស់ខ្លះដែលយើងអាចប្រគល់ឲ្យគាត់ក៏ប្រគល់ចុះបងគាត់អញ្ចឹងណាបងបាទបាទហើយយើងប្រគល់ឲ្យតែរបស់ខ្លះក៏យើងអាចបានប្រគល់ដែរបងរបស់ខ្លះខ្ញុំអាចបានប្រគល់ទេតែរបស់ខ្លះទៀតហ្នឹងគឺគាត់ដករបស់ខ្ញុំទៅតែម្ដងបងអញ្ចឹងណាហ្នឹងហើយបាទតែខ្លះយើងមិនបានឲ្យតែគាត់ដកយកតែម្ដងបាទហើយតាក់ទងជាមួយទឹកលុយ 60,000 សម្រាប់ការជួសជុលហើយគាត់ទាមទារនឹងដែរបងឥឡូវដូចបងជម្រាបមិញអញ្ចឹងបងបានមានប្រសាសន៍មិញអញ្ចឹងចុះឥឡូវនេះខ្ញុំមិនតន់បានទាំងទាមទារគាត់ថាឥឡូវគាត់អត់យកផ្ទះវិញហើយខ្ញុំត្រូវទាមទារអ្វីដែលគាត់ជួសជុលខូចបខាតរបស់ខ្ញុំបាទដូចជាមានរោងមានពងឡានបាទមានផ្លាយហោបាទមានគ្រឿងផ្សេងផ្សេងទៀតបាទយើងមិនតន់ទាំងហ៊ានទាំងទៀមទាផងបងយើងជាម្ចាស់ផ្ទះណាបងបាទដោយសារយើងគិតថាបើយើងវេកញែកទៀមទាជជែកគ្នាទៅដល់តែបកាយគ្នាទេបាទអញ្ចឹងសុខចិត្តថាយើងនៅស្ងៀមអញ្ចឹងណាបងចាំមើលគាត់វិញហើយគាត់ដូចជំរាបបងអញ្ចឹងហើយឥឡូវហ្នឹងមកដល់ឥឡូវហ្នឹងទៅជាគាត់សម្លេចថាអត់ចូលអត់ចូលហើយគាត់ទៀមទាទាំងលុយកក់និងលុយជួសជុល97,000បាទខ្ញុំនៅតែមិនអស់ចិត្តនឹងពាក្យបណ្ដឹងក្នុងនាមខ្ញុំជាអ្នកពលរដ្ឋក៏ខ្ញុំសូមគេកោះហៅឲ្យចូលថ្ងៃណាដែរតាមពិតខ្ញុំគេកោះហ្នឹងគឺត្រូវចូលថ្ងៃនេះបងថ្ងៃនេះប៉ុន្តែដោយសារតែខ្ញុំមានការបារម្ភបងដោយសារខ្ញុំលឺបាទហ្នឹងដែរខ្ញុំបានលឺថាគាត់មានអ្នកមានឥទ្ធិពលនៅពីក្រោយខ្នងដើម្បីជួយការងារគាត់ចឹងទៅខ្ញុំបារម្ភគឺខ្ញុំបានធ្វើលិខិតស្នើដើម្បីសុំមេធាវីពាក្យពេលណាបងបាទហើយមួយទៀតគឺខ្ញុំបានធ្វើលិខិតមួយទៀតដើម្បីស្នើសុំដូរបាទបាទសមាជិកបាទចម្រាស់ដីបាទអរគុណបងហើយជាពាក្យពន់និងពាក្យបណ្ដឹងនេះខ្ញុំក៏នៅតែមិននៅមានចម្ងល់បាទហេតុអីបានខ្ញុំមានចម្ងល់បើទីមួយក៏ចោតមកកាន់ខាងភាគីដែលជាម្ចាស់ផ្ទះលោកថនចន្ទធឿននឹងថាបាក់លោកចិត្តរំលោភលើទ្រព្យចិត្តបាទពីបាត់រំលោភលើទ្រព្យចិត្តទី2ពីបាត់បរហាគេឥឡូវទំនុកចិត្តនឹងប្រហែលជាគាត់គិតអញ្ចឹងបើគាត់ទៅយកពាក្យនឹងហើយក៏សូមឲ្យខាងព្រះអញ្ញាឬក៏មេធាវីចៃក្រមដែលកាន់រឿងគាត់នឹងមេត្តាជួយបាទពិនិត្យឲ្យច្បាស់បន្តិចពួកយើងខ្ញុំជឿជាក់ទៅលើមន្ត្រីយុតិធធបាទការងារធ្វើយុតិធធសម្រាប់ជនដែល
ស្លូតត្រង់ជនដែរជាជនរងគ្រោះគឺជាម្ចាស់ដីនោះហ្មងបាទមកមិនមានថាអ្នកដឹងមុនឈ្នះអ្នកដឹងក្រោយចាញ់ទេសំខាន់ខ្ញុំជឿជាក់ទៅលើច្បាប់គឺច្បាប់ឲ្យតែអ្នកអនុវត្តច្បាប់នោះពិតប្រាកដតែជួយមើលរឿងគាត់ផងបាទបើគាត់ចូលទៅនឹងសួរថារំលោភទំនុកចិត្តកន្លែងណាឬក៏គាត់អ្នកទិញនៅរំលោភទំនុកចិត្តដោយសារតែគាត់ចង់បានផ្ទះវិញគាត់ទាមទារអំលោកទំនុកចិត្តទាមទារថ្លៃទូជួសជុល 60,000 របស់គាត់គាត់អប្រមយកផ្ទះអានឹងគឺរំលោភទំនុកចិត្តមែនទេតែជាគាត់យកពីអាចំណិចនេះមកចោតឬមិនមិនហើយទីបត់បរិហាគេរឿងនេះមិនដឹងបាត់តែជេរប្រមាថទេអត់ទេអត់មានទេបងកន្លងមកមិនមានការជេរប្រមាថអីទេដោយសារយើងគាត់ថាយើងពាក់គីខាងលក់យើងនៅតែគ្រប់ឆន្ទៈក្នុងការលក់អញ្ចឹងណាបងអញ្ចឹងបើសិនជាគាត់គ្រប់ឆន្ទៈក្នុងការទិញយើងជជែកគ្នាទៅបងបើជាមានបញ្ហាអីត្រូវប្រកែកគ្នាបងអញ្ចឹងណាបាទហើយប្រកែកក្រោយនេះដោយសារតែតទៅជាមួយអ្វីដែលគាត់បាននិយាយថាអត់យកបាទគាត់ព្រមទទួលយកផ្ទះអញ្ចឹងណាបងបាទបាទបាទគាត់ថាឥឡូវនេះគាត់សម្ដេចហើយគាត់យកហើយគាត់ទៀមទាលុយកក់និងដោយដែលត្រូវជួសជុល 60,000 ហ្នឹងយើងអាចយើងអាចទទួលយកបានទទួលយកបានទេតែខ្ញុំបើសិនជាខ្ញុំក៏មិនអាចទទួលយកបានដែរបាទគាត់តែលុយកក់ 30,000 ជាងហើយណាលុយជួសជុល 60,000 ជាងវាលើសថ្លៃផ្ទះបាត់ហើយបាទបាទអញ្ចឹងបើនិយាយថាមកចម្រិតដូចគឺឆៅឆៅលើគោបាត់ហើយអញ្ចឹងចំណុចនេះសតើជាចំណុចមួយដែលត្រូវតស៊ូមតិគ្នានៅខាងប្រព័ន្ធតុលាការពីផ្លោះរឿងនេះចូលទៅដល់សាលាអัยការសាលាដំបូងខេត្តរបស់បាត់ហើយបាទហើយចុះសម្រាប់បំណងបងតល់នៅក្នុងការពឹងពាក់អ្នកសារព័ត៌មានដើម្បីផ្សាយជាកញ្ចក់នេះតើបំណងបងនេះចង់បានថារឿងរ៉ាវផ្ទះនេះបងចង់ធ្វើម៉េចឲ្យខាងមន្ត្រីអ្នកអនុវត្តច្បាប់គាត់ថាជារសារការពីឬក៏ជាការកាត់មកខាងបងវិញឬក៏ទៅណាវិញឥឡូវនេះខ្ញុំមានកំណត់ដូចជាបងប្អូនក៏អត់យល់បល់មកដែរអញ្ចឹងណាបងគាត់ថាឥឡូវនេះគេប្តឹងយើងហើយហើយអញ្ចឹងយើងមានតែរោសាព័ត៌មានដើម្បីជួយផ្សព្វផ្សាយរោយុទ្ធធរសិនអញ្ចឹងបងទី1បាទដោយសារយើងរងភាពយុទ្ធធរហើយមួយទៀតខ្ញុំក៏បានបាទដឹងបន្តមកទៅខាងក្រសួងយុទ្ធធរហើយដែរបងដោយសារខ្ញុំបានបាញ់ឯកសារផ្សេងផ្សេងតែប្រព័ន្ធហ្នឹងជួលទៅខាងគាត់អញ្ចឹងណាបងហើយក៏សូមអរគុណដល់ខាងក្រសួងយុទ្ធធរដែរបងដោយសារគាត់បានទទួលព័ត៌មាននិងផ្ដល់ព័ត៌មានឲ្យខ្ញុំវិញយ៉ាងឆាប់រហ័សបាទខ្ញុំផ្ដល់ទៅព្រមគឺគាត់ឆ្លើយតបមកខ្ញុំវិញព្រមតែម្ដងបាទអញ្ចឹងខាងយើងបានផ្ញើពាក្យបណ្ដឹងតាមប្រព័ន្ធបណ្ដាញសូសលសង្គមទៅតាមបណ្ដាញសង្គមទៅដល់ក្រសួងយុតិធម៌បាទបាទខាងក្រុមការងារពីក្រសួងយុតិធម៌តិធម៌នោះក៏បានទទួលពាក្យបណ្ដឹងចឹងដែរបាទទទួលហើយបងណាចុះឥឡូវឈានទៅមុខទៀតសម្រាប់បងបងអាចបញ្ចេញពីអារម្មណ៍ហើយនឹងការឥឡូវបងគិតថាខ្លួនឯងរងអយុតិធម៌ហើយរត់រោនឹងគួរមានផ្សាយប៉ុន្តែព័ត៌មានបានត្រឹមតែការផ្សាយណាបាទជួយដោះស្រាយកាត់ក្តីបងទេហ្នឹងហើយបងអញ្ចឹងតើបំណងបងចង់បានយ៉ាងម៉េចសម្រាប់រឿងរ៉ាវបញ្ហាទិញលក់នេះបញ្ហាទិញលក់នេះដូចខ្ញុំជម្រាបបងចឹងបងយើងផ្សាយទៅដើម្បីឲ្យឆ្នាក់ដឹកនាំគាត់ជួយមើលពីបញ្ហាយុតិធម៌បាទហើយខ្ញុំគិតថាសង្គមសពថ្ងៃនេះក្រោមការដឹកនាំរបស់សម្ដេចតេជោក៏ដូចជាសម្ដេចធិបតីប៉ុន្មាននាយករដ្ឋមន្ត្រីនៃប្រជាប្រជាជាតិកម្ពុជាយើងមិនគួរឲ្យមានទេបងគួរឲ្យមានបញ្ហានេះទេបាទគួរដោយសារដូចវាអយុត្តិធម៌ពេកទេបងនឹងតាមមើលក្រសួងយុត្តិធម៌កំពុងតែកែតម្រង់លើវិស័យច្បាប់បាទពាក់ព័ន្ធទៅលើការរំលោភសិទ្ធិឬក៏ភាពអយុត្តិធម៌ក្នុងសង្គមបាទបងបាទអញ្ចឹងក៏សនំពោឲ្យប៉ានយុរដ្ឋមន្ត្រីអាយដមកើតរិទ្ធជួយពិនិត្យមើលលើការដីរឿងបងខ្ញុំផងបាទមានអីបន្ថែមទៀតអីបងពាក់ព័ន្ធរឿងហ្នឹងយើងមានតែប៉ុណ្្នឹងហើយបងមានតែប៉ុណ្្នឹងទៅបងមានអ្វីជាការសនំពោបន្ថែមទៅលើអាយដមប្រធានសាលាដំបងដូចជាបរិញ្ញានៃសាលាដំបងខេត្តបាត់ដំបងឲ្យសំណពោសំបីតាមដានរឿងនេះផងទេបាទខ្ញុំសូមសំណពោដល់អាយដាម
ប្រធានសាលាដំបងបាទនិងឯកឧត្តមប្រាជ្ញារួមទាំងឯកឧត្តមរដ្ឋមន្ត្រីសុខាធិការបាទឲ្យគាត់ជួយពិនិត្យមើលនៅរឿងរ៉ាវមួយនេះផងបាទបាទអញ្ចឹងគឺការតោះទៀតចាំជួយមានប្រសាសន៍លើតិចមកបាទការសំណពោបាទការសំណពោនេះដែរគឺខ្ញុំសូមសំណពោដល់ឯកឧត្តមប្រធានសាលាដំបងបាទប្រធានសាលាដំបងបាទគឺខ្ញុំសូមសំណពោដល់ឯកឧត្តមប្រធានសាលាដំបងខេត្តបាត់ដំបងនិងឯកឧត្តមប្រាជ្ញាក៏ដូចជាឯកឧត្តមឧបនាយករដ្ឋមន្ត្រីក្រសួងយុតិធធម៌បាទជួយពិនិត្យមើលរឿងបាទលើសំណុំរឿងមួយនេះផងបាទបាទអរគុណប្រិមត្តយើងអញ្ចឹងគឺដូចជាការសំណពររបស់លោកថនច័ន្ទធឿនដែលជាម្ចាស់អចលនទ្រព្យចាស់ផ្ទះដែលបានជាប់ពាក់ព័ន្ធនឹងការទិញលក់ហើយមកទល់នឹងពេលនេះអត់ទាន់បានជាការដំឡៃថ្លៃផ្ទះអីបានគ្រប់ទេតែភាគីម្ខាងទៀតគាត់ទាមទារបាននៅប្លង់ដីហើយក៏ទី1គាត់ទាមទារបើសិនគាត់អត់ចង់គាត់ថាបោកថាមិនចង់បានផ្ទះនេះវិញហើយក៏សូមទាមទារសំឡងនឹងការជួសជុលទៀតហើយតបថែមទាំងមានពាក្យបណ្ដឹងទៀតអញ្ចឹងគឺដូចការសំណពររបស់បងបាញ់អញ្ចឹងបាទក្នុងនាមខ្ញុំជាអ្នកព័ត៌មានគឺបញ្ជូនសារនេះទៅកាន់បាទឯកឧត្តមរដ្ឋមន្ត្រីយុទ្ធក្រសួងយុទ្ធធម៌ក៏ដូចជាឯកឧត្តមប្រធានអាយកាសាលាដំបងនៃខេត្តបាត់ដំបងហ្នឹងគឺឯកឧត្តមប្រាជ្ញាបាទដែលជាពិសេសគឺឯកឧត្តមកៅសុជាតិបាទឯកឧត្តមកៅសុជាតិដែលជាប្រាជ្ញាមនុស្សបេះដូងប្រជាពលរដ្ឋដែលរងគ្រោះបាទឃើញថាស្ការអបអសាទរច្រើនណាស់ដែលយើងមានឯកឧត្តមប្រាជ្ញាកៅសុជាតិនៅក្នុងសាលាដំបងខេត្តបាត់ដំបងគឺលោកមានឆាជួយរឿងអយុធធរភាពត្រឹមត្រូវយ៉ាងនេះអញ្ចឹងរឿងនេះខ្ញុំសង្ឃឹមថានឹងដល់បាននឹងដល់ឯកឧត្តមប្រាជ្ញាកៅសុជាតិបន្តទៀតដើម្បីថាតើបញ្ហានេះភាគីទាំងពីរអ្នកណាទទួលបានយុត្តិធម៌ពិតប្រាកដពាក់ព័ន្ធនឹងរឿងផ្ទះរបស់បងប្រុសដែលមិនទាន់បានតម្លៃផ្ទះពេញផងត្រូវរងការពីបណ្ដឹងពីអ្នកទិញទៅវិញអញ្ចឹងសូមពិនិត្យជូនឯកឧត្តមទាំងគ្រប់ក្រសួងទីតំបន់ពាក់ព័ន្ធបាទនៅរឿងដែរនេះអញ្ចឹងបងនៅក្នុងពេលនេះតើបងអត់មានអ្វីបន្ថែមទៀតឬក៏យ៉ាងណាដូចជាមិនមានអីបន្ថែមទេបងតែបងប្រុសខាងនោះមានអ្វីចូលរួមទេបងអ្វីដែលខ្ញុំចង់និយាយមានន័យថាសូមឲ្យខាងក្រសួងយុតិធម៌ផ្ដល់យុតិធម៌ឲ្យបងខ្ញុំព្រោះដោយសារអាណត្តិថ្មីដឹកនាំដោយសម្ដេចបដីអញ្ចឹងខ្ញុំសង្ឃឹមថាវិស័យយុតិធម៌ពិតជាមានពិតសម្រាប់ប្រជាពលរដ្ឋយើងគ្រប់រូបមិនមែនជុំសម្ដៅទៅលើតែបងប្រុសខ្ញុំម្នាក់ទេអញ្ចឹងសម្រាប់ឲ្យប្រជាជនគ្រប់រូបនឹងទទួលបានយុតិធម៌គ្រប់គ្នាបាទបងបាទអញ្ចឹងមានតែប៉ុណ្្នឹងទេបាទក៏សូមថ្លែងអំណរគុណដល់ខាងបងសាព័ត៌មាន15នាក់បាទនិងសូមថ្លែងអំណរគុណដល់ថ្នាក់ដឹកនាំក៏ដូចជាឧបនាយករដ្ឋមន្ត្រីក្រសួងយុតិធម៌ច្បាស់ជាគាត់នឹងពិនិត្យមើលនិងចូលរួមជួយផ្ដល់យុតិធម៌ដល់បងប្រុសខ្ញុំបាទបងបាទបាទបាទអរគុណជាចុងក្រោយបាទអរគុណបាទអរគុណចាស់បងអរគុណអរគុណប្រិមត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីអញ្ចឹងរាល់ការដែលយើងបានធ្វើការសម្ភាសន៍ឬទទួលបတ်សម្ភាសន៍ពីបងច័ន្ទធឿននិងបងប្រុសពីការជាពិសេសការសំណពោទៅដល់ឯកឧត្តមរដ្ឋមន្ត្រីក្រសួងយុតិធម៌ដូចជាឯកឧត្តមសាលាដំបងហើយក៏ខ្ញុំសូមបំភ្លឺថារាល់ការពាក់ព័ន្ធនឹងរឿងនេះបើសិនជាភាគីមកខាងទៀតអ្នកទិញចង់ធ្វើការស្រាយបំភ្លឺបាទតាកតងជាមួយនឹងអង្គភាពយើងទាំង5អង្គភាពបានទៅនោះអង្គភាពនឹងធ្វើការឲ្យបងប្អូនដែលពាក់ព័ន្ធនឹងបកស្រាយបំភ្លឺបានណាយើងអត់មានថាមកអ្នកពលមានខ្ញុំដូចជាប្រាប់ចឹងគឺខ្ញុំធ្វើរឿងជាអព្យាក្រឹតខ្ញុំឈរនៅកដាលបាទគោលការណ៍កដាលគឺសម្រាប់អ្នកពលរដ្ឋខ្ញុំគឺនៅកដាលអត់មានការជាភាគីនេះល្អភាគីនោះមិនល្អភាគីអ្នកក្រក់នោះមិនអក្រក់អានោះមិនទេអត់អានោះមិនខុសនៅវិជីវៈខុសនៅឆន្ទៈរបស់អ្នកព័ត៌មានដែលខ្ញុំបានបំពេញរាល់ថ្ងៃនេះអញ្ចឹងមានតែប៉ុណ្្នឹងទេបងណាយើងនឹងបញ្ចប់នៅការផ្សាយតែប៉ុណ្្នឹងដោយសារតែបងក៏មានប៉ុណ្ណេះហើយទីមួយបងនឹងត្រៀមខ្លួនឡើងទៅតាមពាក្យបណ្ដឹងរបស់ភាគីខដែលបានបណ្ដឹងពីបុត
រំលោភទំនុកចិត្តទៅនឹងបាត់បរិហាគេអញ្ចឹងសង្ឃឹមថារឿងរ៉ាវនឹងប្រសើរដោះស្រាយដោយមានដំណោះស្រាយតាមសន្តិវិធីតាមប្រព័ន្ធតុលាការយុត្តិធម៌គណៈពេលនេះវត្តមានខ្ញុំបាទវិរៈដែលជាភ្នាក់ងារសារព័ត៌មាន SPT កាសែតស្នេហាជាតិដែលមានលោកចាងវ៉ាន់សាត់បន្ទឿនជាចាងវ៉ាន់កាផ្សាយវត្តមានបាទលោកភក្តីក៏ដូចជាវត្តមានលោកសីហៀងបងសលីបងសិជាតិសូមអគុណនិងសូមជម្រាបលាបាទ